សួស្តីប្រិយមិត្តអ្នកស្ដាប់រឿងនិទានខ្មោចទាំងអស់គ្នា admin មួយរយៈនេះរៀងចេញវីដេអូរៀងច្រើនបន្តិចដោយសារ admin រៀងទំនេរដែរបាទក៏ពំនាំនៅរឿងនិទានថ្មីថ្មីៗជូនបងប្អូនស្ដាប់កំសាន្តដោយបងប្អូនដឹងស្រាប់ហើយ admin តែងតែពំនាំនៅរឿងព្រេងនិទានខ្មែរបាទក៏ដូចជារឿងខ្មោចរឿងអបិយជំនឿផ្សេងផ្សេងៗបាទក៏មានរឿងពិតដែលបានពីប្រិយមិត្តផងដែរ អញ្ចឹងគឺថ្ងៃនេះគឺជារឿងនិទានមួយរឿងទៀតហើយបាទរឿងនេះគឺជារឿងព្រេងនិទានដ៏ព្រឺព្រួចមួយរឿងនេះពាក់ព័ន្ធនឹងរឿងព្រះសង្ឃកំបុតក្បាល បាទគ្រាន់តែស្ដាប់ចំណងជើងក៏មានអារម្មណ៍ថាព្រឺព្រួចដែរបងប្អូនបងប្អូនស្ដាប់ដោយពិចារណាបាទព្រោះវាគឺជារឿងនិទានហើយក៏ជារឿងអឺអប់រំផ្សេងផ្សេងៗដែរដែល admin និទានកន្លងមកសុទ្ធតែមាន ចំណុចអប់រំនៅចុងបញ្ចប់រឿងអញ្ចឹងនេះគឺជាប្រភេទរឿងអឺជាវីរកថា និងជារឿងរ៉ាវអបិយជំនឿដ៏ល្បីល្បាញបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រខ្មែរដែលច្រើនតែតាក់ទងនឹងសម័យសង្គ្រាម ឬការបះបោរប្រឆាំងនឹងសត្រូវឈ្លានពានរឿងនេះបង្កប់នៅអត្ថន័យភាពស័ក្តិសិទ្ធិអភូតហេតុនិងការលះបង់ ខ្ញុំនឹងនិទានសាច់រឿងលម្អិតដែលរៀបរាប់តាំងពីដើមរហូតដល់ចប់ដែលអ្នកអាចចំណាយពេលស្ដាប់យ៉ាងជក់ចិត្តកាលពីដើមឡើយមានព្រះសង្ឃមួយអង្គព្រះនាមព្រះគ្រូសូឬតាមតំបន់ខ្លះហៅលោកគ្រូថាជាលោកគ្រូកម្ពុជាគង់នៅវត្តមួយនៅខេត្តភាគខាងកើតនៃប្រទេសកម្ពុជាព្រះអង្គគឺជាព្រះសង្ឃដែលពូកែខាងមន្តអាគមវិជ្ជាការ ស្ទាត់ជំនាញក្នុងក្បួនខ្នាតយុទ្ធសាស្ត្រនិងមានមេត្តាធម៌ដ៏ខ្ពង់ខ្ពស់នៅក្នុងសម័យនោះប្រទេសជាតិកំពុងជាប់សង្គ្រាមឈ្លានពានពីសំណាក់ទ័ពជិតខាងព្រះអង្គមិនអាចគង់នៅស្ងៀមមើលរាស្ត្ររងទុក្ខបានឡើយព្រះអង្គក៏បានសម្រេចចិត្តលាសិក្ខាបទឬខ្លះថាគង់នៅក្នុងសាមណភេទដើម្បីចេញមកជួយរៀបចំក្បួនទ័ពការពារទឹកដី ដោយសារព្រះអង្គមានសាច់ស្ពាន់ស្អឹងដែកនិងមន្តអាគមខ្លាំងក្លាតបសត្រូវមិនអាចធ្វើអ្វីព្រះអង្គបានឡើយទោះបីសត្រូវបាញ់កំភ្លើងឬកាប់ដោយដាវក៏មិនមុតសូម្បីតែរោមសរសៃមួយក៏មិនជ្រុះដែរខណៈនេះធ្វើឲ្យកងទ័ពសត្រូវមានការភ័យខ្លាចយ៉ាងខ្លាំងហើយក៏ចាប់ផ្ដើមប្រើល្បិចកលបោកបញ្ឆោត សត្រូវដឹងថាមនុស្សដែលកាន់អាគមជាប់តែងតែមានចំណុចខ្សោយឬដំណំគេក៏បានប្រើចារបុរសឲ្យមកស៊ើបអង្កេត រហូតដឹងថាព្រះអង្គមានដំណំមួយយ៉ាងតឹងរឹងបំផុតតាមរឿងខ្លះថា ដំណំមិនឲ្យគេជេរម្ដាយឬដំណំមិនឲ្យដើរក្រោមឈ្នួលសម្លៀកបំពាក់នៅក្នុងសមរភូមិដ៏ស្រួចស្រាវមួយ សត្រូវដឹងថាអាវុធធម្មតាមិនអាចសម្លាប់ព្រះអង្គបានឡើយគេក៏បានប្រើដាវមន្តអាគមដែលធ្វើពីដែកទឹកកកលាយជាមួយនឹងឈាមសត្វចង្រៃដើម្បីបំបែកមន្តអាគមព្រះអង្គក្នុងខណៈពេលដែលព្រះអង្គកំពុងមានព្រៀបសត្រូវម្នាក់បានលួចកាប់ពីក្រោយចំកដោយប្រើកម្លាំងមន្តអាគមខ្មៅក្បាលរបស់ព្រះអង្គក៏បានដាច់ចេញពីស្មាធ្លាក់ចុះមកលើដី ប៉ុន្តែអ្វីធ្វើឲ្យគ្រប់គ្នាភ័យរន្ធត់បំផុតនោះគឺ ខ្លួនប្រាណរបស់ព្រះអង្គមិនបានដួលឡើយទោះបីជាគ្មានក្បាលក៏ដោយប៉ុន្តែដោយសារអំណាចឈាមស្នេហាជាតិនិងអាគមដ៏មហិមារូបកាយដែលគ្មានក្បាលនោះបានអោនរើសដាវរួចបន្តកាប់សម្លាប់សត្រូវយ៉ាងសាហាវឃោរឃៅឈាមដែលចេញមកពីក បានក្លាយទៅជាកម្លាំងជំរុញឲ្យរូបកាយនោះកាន់តែខ្លាំងសត្រូវភ័យខ្លាចរត់ចន់ជើងគ្នាទាំងកងពលដោយសារខ្លាចរអាជាមួយនឹងរូបកាយខ្មោចដែលគ្មានក្បាលតែមានវិញ្ញាណប្រយុទ្ធព្រះអង្គបានដេញសត្រូវរហូតផុតពីព្រំដែនសមរភូមិទើបព្រះអង្គបញ្ឈប់សកម្មភាពហើយដើរត្រឡប់មកកាន់ទីអារាមវិញ នៅពេលត្រឡប់មកដល់មុខព្រះវិហារព្រះអង្គក៏បានទម្លាក់ដាវចុះហើយអង្គុយថ្មិចភ្នែកក្នុងទម្រង់សមាធិរួចក៏សោយទីបង្គត់ ទាំងរូបកាយគ្មានក្បាលនៅទីនោះតែម្ដងអ្នកភូមិដែលបានឃើញហេតុការណ៍នេះមានការកោតសរសើរនិងខ្លាចរអាយ៉ាងខ្លាំងគេជឿថាវិញ្ញាណរបស់ព្រះអង្គនៅតែយាមកាមទឹកដីនោះជានិច្ចរហូតមកដល់សព្វថ្ងៃមានការកសាងរូបសំណាកព្រះសង្ឃកំបុតក្បាលនៅចំតំបន់មួយចំនួនដូចជាខេត្តបាត់ដំបងឬតាមជួរភ្នំដងរែកដើម្បីរំលឹកដល់គុណូបការៈនិងភាពស័ក្តិសិទ្ធិរបស់ព្រះអង្គសេចក្តីសន្និដ្ឋាននៅក្នុងរឿងនេះរឿងព្រះសង្ឃកំបុតក្បាលមិនមែនគ្រាន់តែជារឿងខ្មោចលងគួរឲ្យខ្លាចនោះទេប៉ុន្តែវាជានិមិត្តរូបនៃភាពមិនចោះចាញ់វាបង្រៀនយើងថាស្មារតីជាតិនិយមទោះស្លាប់ក៏មិនព្រមឲ្យសត្រូវជាន់ឈ្លីទឹកដីផលវិបាកនៃកលល្បិចសត្រូវឈ្នះដោយល្បិចតែចាញ់ដោយបារមីការដឹងគុណរូបសំណាកព្រះអង្គជាកន្លែងដែលមនុស្សផ្ដល់នូវការគោរពនិងសុំសេចក្តីសុខសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់កំសាន្តរឿងនិទានខ្មោចនាពេលរាត្រីទាំងអស់គ្នាបាទរឿងនេះគឺបានបញ្ចប់ត្រឹមនេះហើយ admin ក៏មានរឿងបន្តទៀតបាទគឺនៅក្នុងរឿងនឹងតែម្ដងបាទគឺនិទានភ្ជាប់គ្នាតែម្ដងអញ្ចឹងបានន័យថាអឺក្នុងវីដេអូនេះគឺមាន2រឿងឬក៏3រឿងដែល admin អាចនិទានបាននៅថ្ងៃនេះអញ្ចឹងកុំឲ្យកាត់ពេលយូរគឺ admin មានមួយរឿងទៀតរឿងនេះវាហាក់ដូចជារឿងពិតអញ្ចឹងគឺចំណងជើងថាខ្មោចដើមចេកជ្វាអ្នកខ្លះហៅថាខ្មោចនាងធិនបាទរឿងវិញ្ញាណវិលវល់នៅដើមចេកជ្វាកាលពីសម័យមុនមាននារីម្នាក់ឈ្មោះធិនគាត់មានសម្រស់ស្អាតលើកគេក្នុងភូមិធិនមានស្វាមីដែលស្រឡាញ់គ្នាខ្លាំងណាស់ឈ្មោះសុកនៅពេលដែលធិនមានផ្ទៃពោះបាន7ខែសុកបានបង្ខំចិត្តចេញទៅធ្វើសង្គ្រាមនៅតំបន់ឆ្ងាយមុននឹងចេញទៅសុកបានដាំដើមចេកជ្វាមួយដើមនៅក្បែរមាត់បង្អួចផ្ទះហើយផ្ដាំថាអូនមើលថែដើមចេកនេះឲ្យល្អបើវាលូតលាស់ល្អបងនឹងមានសុវត្ថិភាពត្រឡប់មកមិនខានជាអកុសលក្នុងអំឡុងពេលស្វាមីមិននៅធិនបានធ្លាក់ខ្លួនឈឺធ្ងន់ហើយក៏បានស្លាប់ទាំងកូននៅក្នុងផ្ទៃស្លាប់ទាំងមានទម្ងន់ដោយសារក្តីស្រឡាញ់និងការរងចាំរបស់ស្វាមីខ្លាំងពេកវិញ្ញាណរបស់នាងមិនទៅណាឡើយគឺនៅវិលវល់យាមដើមចេកនោះជានិច្ចអ្នកភូមិចាប់ផ្ដើមល្បីថានៅពេលយប់ស្ងាត់គេតែងតែឃើញស្រមោលស្រីសក់វែងអង្គុយលើមែកដើមចេកបំពេកូនយំយ៉ាងក្រលួចប៉ុន្មានខែក្រោយមកសុកបានត្រឡប់មកពីធ្វើសង្គ្រាមវិញទាំងយប់អត្រាតពេលមកដល់ផ្ទះគាត់ឃើញប្រពន្ធអង្គុយចាំមាត់បង្អួចទាំងញញឹមញញែមសុកអនណាស់ក៏ចូលទៅអោបថើបប្រពន្ធប៉ុន្តែគាត់មានអារម្មណ៍ថាខ្លួនប្រពន្ធត្រជាក់ដូចទឹកកកហើយមានក្លិនផ្កាម្លិះលាយឡំនឹងក្លិនឆ្អាបប្លែកៗយប់នោះខណៈពេលដែលសុកកំពុងដេកលក់គាត់មានអារម្មណ៍ថាមានទឹកអ្វីម្យ៉ាងស្រក់ចំថ្ងាសពេលគាត់បើកភ្នែកឡើងហើយយកដៃស្ទាបមើលនឹងពន្លឺព្រះច័ន្ទស្រាប់តែឃើញថាជាឈាមពេលគាត់ងើបមើលទៅលើដំបូលស្រាប់តែឃើញប្រពន្ធរបស់គាត់នាងធិនកំពុងតែលូនទៅលើដំបូលផ្ទះបញ្ច្រាស់ទិសគ្នាហើយសម្លឹងមកគាត់ទាំងភ្នែកក្រហមច្រាលសុកដឹងខ្លួនភ្លាមថាប្រពន្ធខ្លួនស្លាប់ក្លាយជាខ្មោចហើយគាត់ក៏រកល្បិចចុះពីផ្ទះដោយប្រាប់ខ្មោចនាងធិនថាអូនបងចុះទៅបត់ជើងតូចមួយភ្លែតនាងធិនដឹងតន់ក៏យកខ្សែអំបោះចងដៃសុកជាប់សុកក៏យកខ្សែនោះទៅចងនឹងបង្គោលជណ្ដើររួចរត់សម្រុកទៅវត្តអារាមដែលនៅជិតនោះបំផុតខ្មោចនាងធិនដឹងខ្លួនក៏ហោះដេញតាមស្រែកហៅប្តីទាំងកំហឹងរហូតដល់ទ្វារវត្តដោយសារបារមីព្រះសង្ឃនិងសិលធម៌ខ្មោចនាងធិនមិនអាចចូលនៅក្នុងវត្តបានឡើយនាងឈរយំនៅក្រោមដើមចេកក្បែររបងវត្តរហូតដល់ព្រះអាទិត្យរះទើបបាត់ទៅស្អែកឡើងចាស់ទុំនិងព្រះសង្ឃបានទៅគាស់សពនាងធិនដែលគេកប់នៅក្រោយផ្ទះ ឃើញថាសាកសពមិនទាន់រលួយឡើយលោកគ្រូចៅអធិការបានធ្វើពិធីដុតសពនិងសូត្រមន្តឧទ្ទិសកុសលឲ្យវិញ្ញាណរបស់នាងបានទៅចាប់ជាតិនិងលែងលងបន្លាចអ្នកភូមិទៀតនៅក្នុងរឿងនេះដើមចេកជ្វាចាស់បុរាណជឿថាជាកន្លែងដែលខ្មោចព្រាយចូលចិត្តស្នាក់នៅព្រោះវាត្រជាក់និងមានធាងធំធំងាយស្រួលពួនជំនឿនៅក្នុងរឿងនេះគឺដាស់តឿនឲ្យមនុស្សធ្វើបុណ្យឧទ្ទិសកុសលដល់អ្នកដែលបានចែកឋានទៅដើម្បីកុំឲ្យវិញ្ញាណគេវិលវល់ដោយក្តីសោកសៅបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលស្ដាប់នៃរឿងនិទានរបស់ខ្ញុំបាទគឺរឿងដើមចេកជ្វាក៏បានបញ្ចប់ហើយក៏មានរឿងបន្តទៀតដែរបាទក្នុងឱកាសនេះខ្ញុំនឹងនិទានរឿងបន្តទៀតអញ្ចឹងគឺ3រឿងហើយនេះគឺជារឿងរ៉ាវអបិយជំនឿដ៏ល្បីល្បាញមួយទៀតដែលគេនិយាយពីការសងសឹករបស់ខ្មោចចងករឿងនេះត្រូវបានគេនិទានតៗគ្នាថាជាព្រឹត្តិការណ៍ដែលធ្លាប់កើតឡើងនៅក្នុងភូមិមួយនៅក្នុងខេត្តសៀមរាបកាលពីយូរយារណាស់មកហើយមានយុវជនពីរនាក់ឈ្មោះតារានិងវិបុលបានធ្វើដំណើរពីស្រុកកំណើតមកធ្វើការនៅទីក្រុងដោយសារចង់សន្សំលុយពួកគេបានសម្រេចចិត្តជួលផ្ទះឈើចាស់មួយខ្នងដែលមានតម្លៃថោកខុសពីធម្មតាផ្ទះនោះស្ថិតនៅក្នុងនៅទីដាច់ឆ្ងាយពីគេបន្តិចហើយមានដើមជ្រៃធំមួយដុះតាំងពីក្រោយផ្ទះម្ចាស់ផ្ទះបានផ្ដាំពួកគេថាយប់ឡើងបើឮសូរសម្រែកអ្វីប្លែកៗកុំបើកបង្អួចមើលឲ្យសោះហើយកុំភ្លេចអុជធូបសុំម្ចាស់ទឹកម្ចាស់ដីផងតារានិងវិបុលជាមនុស្សសម័យថ្មីពួកគេមិនសូវជឿក៏គ្រាន់តែងក់ក្បាលយល់ព្រមតាមការគួរយប់ដំបូងមិនមែនអ្វីកើតឡើងទេប៉ុន្តែនៅយប់ទី3ខណៈដែលអ្នកទាំងពីរកំពុងដេកលក់យ៉ាងស្កប់ស្កល់ស្រាប់តែមានខ្យល់បក់យ៉ាងខ្លាំងបោកខ្ទប់បង្អួចខ្លាំងៗឮសូរផាំងៗភ្លាមៗនោះពួកគេបានឮសំឡេងម្យ៉ាងឮចេញពីដំបូលផ្ទះសំឡេងដូចជាឈើកកិតគ្នាតារាបានភ្ញាក់ឡើងហើយយកពិលបាញ់ទៅលើធ្នឹមផ្ទះអ្វីដែលពួកគេបានឃើញគឺខ្សែកមួយខ្សែយោលចុះយោលឡើងនៅកណ្ដាលផ្ទះទាំងដែលមិនមានអ្នកណាចងវាឡើយវិបុលភ័យពេកក៏ស្ទុះទៅបើកទ្វារបំរុងរត់ចេញប៉ុន្តែទ្វារនោះហាក់ដូចជាមានអ្នកណាចាក់សោពីខាងក្រៅយ៉ាងណែនមួយសន្ទុះក្រោយមកសំឡេងធ្ងោតិចៗក៏បន្លឺឡើងសំឡេងនោះបានជួយដោះខ្សែចេញពីកអញផងអញអួលណាស់នៅពេលពួកគេងាកទៅមើលមាត់បង្អួចស្រាប់តែឃើញស្រមោលមនុស្សស្រីម្នាក់ស្លៀកសម្លៀកបំពាក់រហែករហុយអណ្ដែតនៅកណ្ដាលអាកាសករបស់នាងវែងខុសពីធម្មតាហើយអណ្ដាតរបស់នាងលៀនចេញមកក្រៅវែងក្រហមឆ្អៅនាងសម្លឹងមកពួកគេទាំងភ្នែកលៀនចេញឈាមតក់តក់អ្នកទាំងពីរបានលើកដៃសំពះបួងសួងសុំខមាទោសរហូតដល់ភ្លឺទើបខ្មោចនោះបាត់ទៅព្រឹកឡើងពួកគេក៏ទៅសាកសួរចាស់ៗក្នុងភូមិទើបដឹងថាកាលពីប៉ុន្មានឆ្នាំមុនមាននារីម្នាក់ត្រូវបានគេធ្វើបាបនិងបង្ខំចិត្តចងកសម្លាប់ខ្លួននៅលើធ្នឹមផ្ទះនោះដោយសារតែការស្លាប់ទាំងចិត្តចងកំហឹងវិញ្ញាណរបស់នាងមិនអាចទៅណាឆ្ងាយពីកន្លែងកើតហេតុបានឡើយហើយតែងតែបង្ហាញខ្លួនឲ្យអ្នកមកស្នាក់នៅបានឃើញជានិច្ចតារានិងវិបុលបាននាំគ្នាប្រគេនព្រះសង្ឃដើម្បីធ្វើបុណ្យដាឆ្លងនិងឧទ្ទិសកុសលឲ្យវិញ្ញាណនារីនោះគ្រូអាចារ្យបានមកសូត្រមន្តដេញឧបទ្រពចង្រៃនិងយកខ្សែចំណងទៅដុតចោលចាប់តាំងពីពេលនោះមកផ្ទះនោះក៏លែងមានការលងបន្លាចទៀតឡើយនៃនៅក្នុងការអប់រំរឿងនេះការគោរពទីកន្លែងទៅដល់កន្លែងថ្មីគួរអុជធូបសុំម្ចាស់ទឹកម្ចាស់ដីតាមទំនៀមទម្លាប់ការធ្វើបុណ្យឧទ្ទិសកុសលគឺជាឱសថដ៏ល្អបំផុតសម្រាប់វិញ្ញាណដែលពងវែងផ្លូវសូមស្វាគមន៍មកកាន់រឿងនិទានខ្មោចសារជាថ្មីបាទបងប្អូនបានស្ដាប់រឿងប៉ុន្មានរឿងមកនេះបងប្អូនទទួលនៅអារម្មណ៍យ៉ាងម៉េចដែរមានភាពភ័យខ្លាចឬក៏ព្រឺព្រួចអ្វីសម្រាប់បងប្អូនដែលចូលចិត្តស្ដាប់គឺគាត់នឹងយល់ហើយអញ្ចឹងគឺ សុទ្ធសឹងតែជារឿងនិទានប៉ុន្តែវាសុទ្ធតែជារឿងពាក់ព័ន្ធនឹងអបិយជំនឿខ្មែររបស់យើងឬក៏ទំនៀមទម្លាប់ផ្សេងផ្សេងបាទបងប្អូនជឿឬមិនជឿក៏ស្ដាប់ទុកជាការកំសាន្តទៅចោះអញ្ចឹងគឺរឿងមួយរឿងនេះគឺមានចំណងជើងថាខ្មោចកូនក្រកគឺជាជំនឿអបិយជំនឿដ៏ងងឹតនិងអាថ៌កំបាំងបំផុតនៅក្នុងសង្គមខ្មែរតាំងពីបុរាណកាលមកគេជឿថាកូនក្រកគឺជាវិញ្ញាណរបស់ទារកដែលស្លាប់នៅក្នុងផ្ទៃម្ដាយមិនទាន់កើតហើយត្រូវបានគ្រូអាគមឬអ្នកមានវិជ្ជាការយកមកធ្វើពិធីផ្លូវងងឹតដើម្បីចិញ្ចឹមទុកជាកូនមាសកូនប្រាក់សម្រាប់ការពីខ្លួនឬជួយរកស៊ីខាងក្រោមនេះគឺជាដំណើររឿងនិទានបែបព្រេងនិទាននិងជំនឿជុំវិញរឿងនេះកាលពីដើមឡើយមានបុរសម្នាក់ឈ្មោះនេដេតជាអ្នករៀនមុនអាគមវិជ្ជាការដេតមានបំណងប្រាថ្នាចង់បានកូនក្រកមកធ្វើជាបរិវារដើម្បីជួយឲ្យខ្លួនមានអំណាចនិងដឹងមុននៅរាល់ហេតុការណ៍គ្រោះថ្នាក់ផ្សេងៗតាមក្បួនខ្នាតបើចង់បានកូនក្រកស័ក្តិសិទ្ធិបំផុតគឺត្រូវយកកូនចេញពីផ្ទៃម្ដាយដែលស្លាប់ទាំងទម្ងន់ឬកូនដែលស្លាប់នៅក្នុងពោះប្រពន្ធខ្លួនបងប្អូនខ្ញុំអានរឿងនេះហើយមានអារម្មណ៍ថាព្រឺព្រួចមែនទែនដូចអត់ចង់អានបន្តតទៅសោះដោយសារតែស្ដាប់ទៅវាមានអារម្មណ៍ថាគួរឲ្យខ្លាចបន្តិចព្រឺព្រួចបន្តិចអញ្ចឹងគឺបន្តទៅទៀតបាទខ្ញុំឡើងចង់ស្អកកហើយអញ្ចឹងគឺជាអកុសលប្រពន្ធរបស់នេដេតហ្នឹងបានធ្លាក់ខ្លួនឈឺនិងស្លាប់ទាំងកូនក្នុងផ្ទៃដោយចិត្តចង់បានកូនក្រកខ្លាំងពេកដេតមិនបានយកសពប្រពន្ធទៅបូជាភ្លាមៗទេគាត់បានលួចធ្វើពិធីនៅកណ្ដាលអាធ្រាត្រគាត់បានយករូបទារកតូចចេញពីផ្ទៃរួចយកទៅហាលឲ្យស្ងួតលើរងើភ្លើងព្រមទាំងសូត្រមន្តវិជ្ជាការចងវិញ្ញាណកូននោះកុំឲ្យទៅចាប់ជាតិបន្ទាប់ពីហាលស្ងួតហើយគាត់បានយកមាសមកបិទពាសពេញខ្លួនទារកនោះទើបគេហៅថាកូនក្រកមាសដេតតែងតែដាក់កូនក្រកនៅក្នុងដបកែវឬកោតតូចមួយហើយពាក់ជាប់នឹងខ្លួនជានិច្ចបងប្អូនរឿងនេះវាមានហេតុតែងតែមានផលអញ្ចឹងគឺបងប្អូនព្យាយាមស្ដាប់ឲ្យចប់ទាំងអស់គ្នាសូម្បីតែខ្ញុំអ្នកអាននេះក៏អានយូរៗទៅលែងចង់ទៅមុខតាំងពីមានកូនក្រកមកនេដេតហាក់ដូចជាមានភ្នែកទឹកត្រចៀកទឹករាល់ពេលដែលមានសត្រូវមកយាយីកូនក្រកតែងតែមកខ្សឹបប្រាប់ត្រចៀកគាត់មុនជានិច្ចពេលគាត់ទៅរកស៊ីឬលេងល្បែងកូនក្រកតែងតែជួយឲ្យគាត់ឈ្នះនិងចំណេញរហូតអ្នកភូមិតែងតែឮសំឡេងក្មេងសើចលេងនៅក្នុងផ្ទះដេតទោះបីជាគាត់រស់នៅម្នាក់ឯងក៏ដោយប៉ុន្តែការចិញ្ចឹមកូនក្រកមានដំណំតឹងរឹងណាស់អ្នកចិញ្ចឹមត្រូវសែននំចំណីបាយទឹកនិងលេងជាមួយវាដូចកូនបង្កើតប្រសិនបើភ្លេចសែនឬធ្វើអ្វីឲ្យវាខឹងវានឹងលួងបន្លាចម្ចាស់វិញយ៉ាងសាហាវយប់មួយនៃដេតស្រវឹងស្រាខ្លាំងហើយភ្លេចដាក់បាយសែនឲ្យកូនក្រកយប់នោះគាត់ដេកយល់សុបិនឃើញក្មេងប្រុសម្នាក់ខ្លួនប្រានខ្មៅស្រងាំភ្នែកក្រហមឈាមឡើងសង្កត់លើទ្រូងគាត់ហើយច្របាច់កគាត់ស្ទើរដាច់ខ្យល់ទាំងស្រែកថាមិនក៏ពុកមិនឲ្យកូនស៊ីបាយនៅពេលដែលគាត់ភ្ញាក់ឡើងគាត់ឃើញមានស្នាមម្រាមដៃតូចៗជាច្រើនជាំខ្មៅពេញខ្លួនប្រាណដោយដឹងថាខ្លួនមិនអាចគ្រប់គ្រងវិញ្ញាណនេះបានទៀតទេដេតក៏សម្រេចចិត្តយកកូនក្រកនោះទៅប្រគល់ឲ្យគ្រូអាចារ្យធំម្នាក់នៅក្នុងវត្តដើម្បីធ្វើពិធីដោះលែងវិញ្ញាណឲ្យទៅចាប់ជាតិលោកគ្រូបានប្រដៅថារបស់ដែលបានមកដោយការបង្ខំវិញ្ញាណគេវាមិនមែននាំមកនៅសុភមង្គលយូរអង្វែងឡើយជុំវិញរឿងកូនក្រកគេជឿថាកូនក្រកចូលចិត្តស៊ីឈាមជ្រូកស្រស់ឬបង្អែមស្រស់ៗសមត្ថភាពជួយឲ្យម្ចាស់មានមន្តស្នេហ៍ការពារគ្រោះថ្នាក់និងនាំលាភសំណាងផលវិបាកបើម្ចាស់ស្លាប់ទៅដោយមិនបានផ្ដាច់អាគមកូនក្រកនោះនឹងក្លាយជាព្រាយលួងបន្លាចអ្នកស្រុក នេះគ្រាន់តែជារឿងនិទានតាមបែបជំនឿបុរាណប៉ុណ្ណោះសម័យកាលបច្ចុប្បន្នទៅមានការធ្វើបែបនេះទៀតហើយព្រោះវាជារឿងខុសច្បាប់ និងខុសសីលធម៌ក្នុងព្រះពុទ្ធសាសនាសូមអរគុណប្រិយមិត្តដែលស្ដាប់រឿងនិទានខ្មោចនាពេលរាត្រីទាំងអស់គ្នាបាទរឿងនិទានក៏ត្រូវបានបញ្ចប់ហើយក៏សូមខន្តីអភ័យទោសនៅរាល់ពាក្យខុសឆ្គងបាទដោយប្រការណាមួយក៏សូមខន្តីអភ័យទោសនៅក្នុងរឿងនីមួយៗដែរបាទសូមអរគុណសូមជម្រាបលា។